ការជំនឿចេញក្នុងការភាពបសាត់1តែមានបានត្រៀបជំនឿចេញពីផ្ទះរបស់អ្នកឬទេរាល់ឆ្នាំមនុស្សរាប់ពាន់អ្នកត្រូវជំនឿចេញពីផ្ទះរបស់គេដោយសារទឹកជំនន់ភ្លើងឆេះនិងគ្រោះថ្នាក់តាក់ទងនឹងសម្ភារៈដែលមានគ្រោះថ្នាក់គ្រប់គ្នាទៅរៀបប្រដាប់ប្រដាសម្រាប់ភាពអសន្នដែលអ្នកអាចកញ្ឆក់យកបានពេលទទួលដំណឹងភ្លាមអ្នកគួរតែមានគម្រោងផងដែរថាត្រូវស្នាក់នៅជាមួយអ្នកណាក្នុងការដែលអ្នកត្រូវចេញពីផ្ទះរបស់អ្នកសម្រាប់ព័ត៌មានបន្ថែមទៀតអំពីរបៀបត្រៀមសម្រាប់ជំនឿចេញពីផ្ទះសូមមើល website ecominisora.org